ចោបំពេញចលកភាពជាប្រព័ន្ធមានលក្ខណៈចង់វងចរន្តនៅគ្រប់តំបន់លើទឹកលោកាសង្គមធម្មជាតិសង្គមមនុស្សពងពួតលែងខ្លាមានឆន្ទៈនិងបណ្ដឹងសេចក្ដីចេញថែរក្សាការពារគ្នាបានកលការពង្រឹងសេវាសាធារណៈពិសេសយើងមានតាំងទេសន្ធារង맹កតេងចំណានចំណាជាធនធានមនុស្សមានសមត្ថភាពពួងលោដោយខ្លាចវិញភាសានិងច្បាំងមូលដ្ឋានចេញខែភៀវបានសុខដំរមនីនៅពលដែលយើងទទួលផលពីធម្មជាតិជាអេកូទេសចរលូតលាស់នៅក្នុងមាតុភូមិកម្ពុជាព្រៃព្រឹកទឹកជ្រងគ្នាខ្សាច់សឹងប្រើសាមុតចលធាសោទឹកសាបប្រឹកទីប្រកាទស្សនីយកាងកាងយ៉ាងស្រងបំប្រងតែបានបង្រឹងឋានធម្មជាតិបានហើយពិតមិនខ្វាំងភៀវទេសចរឡើយ